គិតមកដល់ពេលនេះទីភ្នាក់ងារជាតិមុខរបរនិងការងារបានស្វែងរកការងារជួយប្រជាពលរដ្ឋបានជិត 5,000 នាក់ហើយតាមរបាយការណ៍របស់ទីភ្នាក់ងារជាតិមុខរបរនិងការងារហៅកាត់ថា NEA បានឲ្យដឹងនៅថ្ងៃនេះថាក្នុងរយៈពេល3ឆ្នាំកន្លងមកនេះទីភ្នាក់ងារបានស្វែងរកការងារនិងមុខរបរជួយប្រជាពលរដ្ឋបានជាង 4,700 នាក់ហើយដែលសម្រាប់រយៈពេល8ខែដើមឆ្នាំ2013នេះទីភ្នាក់ងារជាតិមុខរបរនិងការងារបានផ្តល់ព័ត៌មានជ្រើសរើសបុគ្គលិកឲ្យទៅបម្រើការងារនៅតាមស្ថាប័នក្រុមហ៊ុននិងសហគ្រាសនានាមានចំនួន 27,706 នាក់ប្រជាពលរដ្ឋមកចុះឈ្មោះស្វែងរកការងារធ្វើមានចំនួន4,230នាក់និងបានបញ្ជូនប្រជាពលរដ្ឋទៅឲ្យក្រុមហ៊ុនដើម្បីចាត់ការងារឲ្យធ្វើគឺមានចំនួនប្រមាណ 1,823 នាក់នៅក្នុងនោះមាន456នាក់បានទទួលព័ត៌មានថាទទួលបានការងារធ្វើរួចហើយរបាយការណ៍បានបញ្ជាក់ទៀតថាក្នុងចំណោមប្រជាពលរដ្ឋទាំងអស់ដែលបានមកចុះឈ្មោះសុំរកការងារធ្វើតាមរយៈមុខរបរការងារពួកគាត់អាចនឹងទទួលបានការងារធ្វើច្រើនជាង180ពួកគាត់អាចនឹងមានការងារធ្វើច្រើនជាង1823នាក់ដែលយើងទទួលបានព័ត៌មានពីព្រោះថាប្រជាពលរដ្ឋភាគច្រើននៅពេលដែលពួកគាត់បានទទួលយកនិងផ្ដល់ការងារឲ្យធ្វើរួចហើយមិនបានផ្ដល់ព័ត៌មានមកដល់ទីភ្នាក់ងារជាតិមុខរបរនិងការងារវិញទេដូច្នេះទើបទីភ្នាក់ងារសន្តិថានថាប្រជាពលរដ្ឋទទួលបានការងារធ្វើច្រើនជាងនេះគួរបញ្ជាក់ថាកម្ពុជាមានរោងចក្រដែលកំពុងដំណើរការជាង700រោងចក្រនិងមានកម្មករបម្រើការងារជាង600,000នាក់